លោកលីស៊ិនយ៉ាងដែលជាប្អូនប្រុសបង្កើតរបស់នាយករដ្ឋមន្ត្រីសង្ហបរីលោកលីស៊ិនឡុងបានសម្រេចຈັດជួបរួមជាមួយគណៈបកសង្ហបរីរឹកចំរានទៅមុងដែលជាបកប្រឆាំងមួយដឹកនាំដោយលោកតាន់ឆឹងបុកនេះបើតាមការចេញសេចក្តីសារព័ត៌មាន CNA នៅរសៀលថ្ងៃពុធទី24ខែមិថុនាឆ្នាំ2020 លោកតាន់ឈឹងបុកបានធ្វើការប្រកាសបដាមិនខាងលើនៅព្រឹកថ្ងៃពុធសប្តាហ៍នេះតែម្ដងបន្ទាប់ពីទទួលទានអាហារពេលប្រង្គជាមួយលោកលីស៊ិនយ៉ាងនៅផ្សារមួយលោកតាន់បានគូសបញ្ជាក់យ៉ាងដូចនេះថាខ្ញុំពិតជាមានកិត្តិយសធំណាស់ដែលបានទទួលកាតសមាជិកកណបកសង្ឃៈបូរីរីចចម្រើនទៅមុខដល់លោកលីស៊ិនយ៉ាង ប៉ុន្តែទន្ទឹមគ្នាលោកតាន់ឈឹងបុកមិនបានទទួលស្គាល់ថាតើលោកលីនឹងចូលរួមប្រគបប្រជ័យនៅក្នុងការបោះឆ្នោតសកលដែលនឹងចូលមកដល់ក្នុងពេលឆាប់ឆាប់នេះដែរឬក៏យ៉ាងណានោះឡើយការពីខែកក្កដាឆ្នាំ2019លោកតាន់ធ្លាប់បានអះអាងថានឹងទទួលស្វាគមន៍បើសិនជាលោកលីស៊ិនយ៉ាងសម្រេចចិត្តចូលរួមជាមួយគណៈបកប្រឆាំងរបស់លោកចំណែកអាយលោកលីវិញក៏ធ្លាប់បង្ហោះសារមួយនៅលើ Facebook កាលពីដើមឆ្នាំ2020ផងដែរថាលោកតាន់គឺពិតជាស័កសមធ្វើជាមេដឹកនាំសង្គមបរិយាខណៈរ ស្រីគឺលោកស្រីលីវ៉ៃលីងនំគ្នារិទ្ធគុណការដឹកនាំរបស់លោកលីស៊ីឡុងក្រោយបងប្អូនគ្រូសាត្រកូលលីទាំងបីនេះមានចំនួនក្នុងគ្រូសាពែព័ន្ធនឹងអតីតផ្ទះរបស់លោកឪពុកគឺលោកលីខ្វាន់យូ គណៈជំរាបថាការិយាល័យនយោរដ្ឋមន្ត្រីសង្ឃបូរីលោកលីស៊ីឡុងកាលពីថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសថាសភីជាតិត្រូវបានរំលាយចោលដើម្បីបើកផ្លូវចំពោះតរុកការៀបចំការបោះឆ្នោតសកលនៅថ្ងៃទី10ខែកក្កដាឆ្នាំនេះហើយការតែងតាំងបេក្ខជនឆឈ្មោះបោះឆ្នោតនឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃទី30ខែមិថុនាឆ្នាំ2020